នៃអ្នកបង្កើតខ្លួនពេកបងរត់ទៅនេះឲ្យម៉ែអូនទៅអើអត់ទាន់ខ្លួនចៃយ៉ាងមិនចេះក៏មិនពេលអត់ទាន់ខ្លួនចៃយ៉ាងមិនចេះក៏មិនពេលចៃរាប់លុយទៅឲ្យលោកពេលចៃរាប់លុយទៅឲ្យលោកមួយឆ្នាំសុំសបាយតែម្ដងដាច់ឡើងលួនល្អមិនឲ្យបងមួយណាអីមកវាជ្រុះតែចេញសោយសាយអត់ទេអូននាងព្រមឲ្យក៏មិនខ្វៃកំភ័យកំភ័យសួរដូចចង់ជិះជប់ជឿឆ្នាំជើងអ្នកខ្ញុំអេក៏មិនក៏មិនទៅចិត្តមានណាណាហើយណាមិនដូចស្រីក្រមមចាក់ក៏ដូចភ្នំដូចគ្នាដែរយូរទេក្រមធ្វើបាត់មីម៉ាយមិនណាយឲ្យមីម៉ាយដូចស្រីជាឆ្លងអ្នកខ្ញុំអេក៏មិនក៏បងទៅជិ
តែឈ្មោះទី18ស្រមោចវាជ្រុះចេញសោស័យអត់ទៅអូននាមប្រមៃក៏មិនធ្វើឯងកំភៃកំភៃសំសួរនឹងឆាំឆៃឆាប់ជួឆ្លើយឆ្លងអ្នករមុំអេងបងមិនក៏បងពេញចិត្តមែនមែនជាដេជុំអេក្រុមមំត្រូវបាននេះម៉ាយម៉ាយហើយនេះម៉ាយដូចស្រី